ាប្លងខាងក្រោយតាមតមោះហ្នឹងនៅគាត់ណាជនតិកាគាត់ទឹកដងលេងគាត់ក្រុមតាមមកបានទេតើប្រហែលតាមតមោះបងប្អូនណាចង់សុភាមកបានចូលតាមមកនេះហើយតាមតពីយើងតាមនេះហ្នឹងក្រុមតាមតមោះតែការបានគាត់មានតាបងប្អូនអតិជនអានោះអាសូ